សួស្តីពុកម៉ែបងប្អូននេះចង់មកចែករំលែកបន្តិចអឺទូទៅភាគច្រើនឃើញអំពូមិញពីគាត់ចង់ធ្វើផ្ទះអីមួយគាត់បានសិក្សាស៊ីជម្រៅទៅលើស្ថានដីទេគាត់យកតែរូបភាពផ្ទះមកបង្ហាញជាងជាងត្រូវថ្លៃគាត់ធ្វើមកគាត់បានគិតថាស្ថានដីហ្នឹងវាទ្រទម្ងន់បានប្រមាណតោនប្រមាណតោនទេខ្ញុំលើកទឹកចិត្តឲ្យអំពូមិញថាផ្ទះចាប់ពីមួយសន្លឹកឡើងទៅយើងត្រូវតែរកខាងវិស្វករជំនាញដើម្បីឲ្យគេសិក្សាទៅលើគ្រឿងសង្គមអញ្ចឹងណាដើម្បីធ្វើឲ្យផ្ទះរបស់យើងមានគុណភាពបីឲ្យមានគុណភាពហើយសំណង់របស់យើងវារឹងមាំល្អតាមពិតទៅការសិក្សាទៅលើកញ្ចប់គ្រឿងសង្គមវាមិនចំណាយច្រើនទេចាំបាច់ខ្ញុំលើកទឹកចិត្តឲ្យអំពូមិញមុននឹងធ្វើផ្ទះចាប់ពីមួយក្លឹកឡើងទៅគឺយើងត្រូវរកវិស្វករដែលគេជំនាញដើម្បីសិក្សាទៅលើគ្រឿងសង្គមជៀសវាងការធ្វើទៅវាមានបញ្ហាបាក់ស្រុតក្នុងថ្ងៃក្រោយអញ្ចឹងធ្វើឲ្យយើងខាតបង់ច្រើន។